OK បងប្អូនទាំងអស់គ្នានេះសម្រាប់បងប្អូនដែលអត់ទាន់ចេះអត់ទាន់យល់នេះបេនពពួកអា 2D បេនប្រភេទ 2D ហ្នឹងបាទហើយអានេះហៅពងសាំងអានេះគេហៅមកជុលទប់សាំងអានេះទប់វាកុំឲ្យដើម្បីកុំឲ្យវាលិចជ្រាបសាំងចេញទៅក្រៅបានវាចូលបានប៉ុន្តែចេញអត់បានទេហ្នឹងមកជុលទប់សាំងមកជុលទប់សាំងណាកណ្ដាបាទនេះគេហៅកន្លះដោតជាប់ហ្នឹងបាទហ្នឹងហៅកន្លះហើយមសួរទុកផ្លិតមកជុលអានេះជាប់ហើយផ្លិតហើយអានេះហៅមកជុលកាលណាផ្លិតនេះធ្លាយក៏បន្ទោឆែកស្រួលដែរនេះផ្លិតហ្នឹងតែកាលណាវាធ្លាយគេបន្ទោយើងក្រងទៀតអត់សូវស្រួលហើយឆែកអត់ស្រួលហើយនេះកន្លែងនេះកន្លែងនេះសាំងរត់ចេញចូលតាមនឹងបានសាំងក្នុងហ្នឹងចេញចូលក្នុងហ្នឹងបានសាំងណាអានេះរុនកដៅកាលណាកាច់សាំហើយវាក្តៅកាលណាក្តៅយើងធ្វើឲ្យម៉ូតូយើងឆាប់ស្រួលឆេះបាទនេះគឺសំខាន់ណាស់នេះបើសិនណានឹងវាអត់ក្តៅឬក៏ដាច់ខ្សែមួយឬក៏ខូចម៉ូតូយើងពិបាកប្រឆេះព្រលឹមឡើងគឺពិបាកប្រឆេះមកហ្នឹងឆេះក្រឆេះហើយក៏ឆេះហើយក៏អត់ទៅស្រួលត្រង់ទីក៏អត់ស្រួលបាទអាហ្នឹងបើវាខូចនេះអាហ្នឹងធ្វើមិនកុំឲ្យវាខូចទៅដោះលាងខាត់វាស្អាតរហូតអាហ្នឹងមួយឆ្នាំអីដោះសម្អាតវាម្ដងឡើយមានស្នឹមមានអីចឹងវាមានស្នឹមមានអីក៏វាអត់ក្តៅដែរបាទហ្នឹងដល់វាសក្លឺអានេះគេហៅសក្លឺពីរហ្នឹងនេះគេហៅសក្លឺធំអានេះគេហៅសក្លឺធំហ្នឹងដល់ពេលយើងមូហ្គាឡើងត្រឹម20ឯសក្លឺហ្នឹងចាប់ដើមធ្វើដំណើរការអាហ្នឹងហើយសក្លឺទូចចឹងក្រងទីពីក្រងទីយើងមូឡើងត្រឹម20អានេះបាញ់នេះចេញសាំងឲ្យបាញ់កាន់ខ្លាំងនេះក្លឺធំនេះបាទហ្នឹងបាទអានេះហៅសក្លឺដែររុនសក្លឺនេះសក្លឺធំដែរយើងអានេះវាមកជាមួយគ្នាហ្នឹងហើយវីដេអូនឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនដែលបានជួយតាមដានវីដេអូរបស់ខ្ញុំ។